បាទសូមជម្រាបសួរនិងសួស្តីដល់បងប្អូនដែលកំពុងតែតាមដានទស្សនានៅវីដេអូរបស់ខ្ញុំបាទនៅក្នុងវីដេអូនេះគឺខ្ញុំនឹងបង្ហាញបងប្អូនពីរបៀបក្នុងការដកលុយចេញពីកម្មវិធី Play and Earn ដែលកាលពីវីដេអូមុននោះគឺខ្ញុំបានបង្ហាញបងប្អូនពីរបៀបក្នុងការចុះឈ្មោះហើយនិងរបៀបក្នុងការលេងហ្គេមដើម្បីទទួលបាននៅចំនួនកាក់ហើយកាក់នេះយើងអាចដូរទៅជាលុយបានបាទអញ្ចឹងនៅក្នុងវីដេអូនេះគឺខ្ញុំបង្ហាញបងប្អូនពីការដកលុយវិញហើយនៅខាងចុងវីដេអូគឺខ្ញុំនឹងបង្ហាញបងប្អូនពីបាទរបៀបលេងហ្គេមខ្លះៗដើម្បីទទួលបាននៅកាក់ហើយកាក់នេះយើងអាចដូរទៅជាលុយបានបាទអញ្ចឹងដើម្បីបាទដកលុយកម្មវិធីនេះគឺតម្រូវឲ្យបងប្អូនរកលុយឲ្យបានចាប់ពី29សេនឡើងទៅបាទទើបបងប្អូនអាចដកលុយបានអញ្ចឹងខ្ញុំដូចបងប្អូនឃើញនៅត្រង់កន្លែងនេះគឺមានចំនួនទឹកប្រាក់បាទគឺ00ហើយនេះគឺជាចំនួនកាក់គឺមាន8147កាក់បាទអញ្ចឹងឥឡូវដើម្បីដកកាក់ហ្នឹងបាទដើម្បីដកលុយបងប្អូនទៅមើលខាងក្រោមណាបងប្អូនទៅមើលខាងក្រោមនេះបាទគឺទី1ទី2ទី3បាទបងប្អូនរាប់ពីឆ្វេងទៅស្ដាំមកបាទគឺទី3នេះរូបលុយណាបងប្អូនចុចនៅត្រង់កន្លែងហ្នឹងមកបាទហើយបន្ទាប់មកបាទបងប្អូននឹងឃើញតម្រងបែបហ្នឹងបាទអញ្ចឹងត្រង់កន្លែងនេះគឺបងប្អូនអាចមើលបាននេះគឺជាចំនួនកាក់ហើយនេះគឺជាចំនួនលុយបាទកាក់របស់យើងគឺបើសិនជាបងប្អូនមើលពីការដូរ119កាក់គឺស្មើនឹងទឹកប្រាក់បាទ1សេន119កាក់គឺស្មើនឹងទឹកប្រាក់1សេនអញ្ចឹងដើម្បីបាទដូរចំនួនកាក់របស់យើងនេះបាទទៅជាលុយគឺបងប្អូនទៅចុចពាក្យថា convert បាទបងប្អូនទៅចុចពាក្យថា convert មកហើយការដូរម្ដងគឺបងប្អូនទទួលដូរម្ដងបានតែ1សេនទេណាដូរម្ដងបានតែ1សេនទេអញ្ចឹងដើម្បីដូរចំនួនកាក់ទៅជាលុយបងប្អូនចុច convert មកបាទអញ្ចឹងនេះគឺវាចេញចេះណាតោះមកបងប្អូនចុច grade បាទបងប្អូនចុច grade ទៅអញ្ចឹងនៅពេលដែលបងប្អូនចុច grade មកនេះគឺជាចំនួនទឹកប្រាក់របស់យើងគឺឡើងបាន1សេនហើយចំនួនកាក់របស់យើងក៏ថយដែរគឺនៅសល់ត្រឹមតែ8028កាក់ដូច្នេះខ្ញុំសូមធ្វើការបាទដូរចំនួនកាក់នេះទៅជាលុយឲ្យអស់សិនបាទឥឡូវខ្ញុំសូមមកធ្វើការដូរសិនណាបាទអញ្ចឹងនៅពេលដែលខ្ញុំដូររួចអស់ហើយបាទកាក់របស់ខ្ញុំគឺនៅសល់ត្រឹមតែ57កាក់ទេបាទគឺខ្ញុំមិនអាចដូរតទៅទៀតបានទេបាទហើយចំនួនទឹកប្រាក់របស់ខ្ញុំគឺមាន68សេនបាទ68សេនបាទអញ្ចឹងដើម្បីដកលុយបាទដើម្បីដកលុយគឺបងប្អូននឹងឃើញនៅត្រង់កន្លែងនេះគឺមានពាក្យថា withdraw បាទបងប្អូនឃើញបាទ withdraw បាទយើងចុចទៅលើពាក្យ withdraw ហ្នឹងមកបាទហើយបន្ទាប់មកបាទបងប្អូនមើលទៅផ្នែកកន្លែង withdraw សិនបាទគឺមានឃើញពាក្យថា revolut អញ្ចឹងយើងអត់ដកតាមនឹងទេបាទយើងអត់ដកតាមនឹងទេបាទយើងត្រូវដកតាមរយៈ PayPal វិញអញ្ចឹងបងប្អូនទៅចុចសញ្ញាព្រួយនេះណាបាទសញ្ញាព្រួយស្ថិតនៅខាងចុងហ្នឹងបាទអញ្ចឹងនេះគឺបងប្អូនចុចទៅឃើញមាន PayPal នៅខាងក្រោមបាទមាន PayPal នៅខាងក្រោមហ្នឹងបាទអញ្ចឹងយើងត្រូវចុចរើសយក PayPal ហ្នឹងមកបាទឥឡូវវាចេញរូប PayPal ហើយអូខេអញ្ចឹងបន្តមកបងប្អូនមើលនៅត្រង់កន្លែងនេះគឺមានពាក្យថា send to បាទត្រង់កន្លែង send to នេះគឺបងប្អូននឹងឃើញបាទត្រង់កន្លែងនេះគឺបងប្អូនត្រូវតែវាយបញ្ចូលនៅemail PayPal របស់បងប្អូនបាទអញ្ចឹងគឺបងប្អូនត្រូវតែមាន PayPal បាទហើយអញ្ចឹងបងប្អូនត្រូវតែវាយបញ្ចូលនៅ email PayPal របស់បងប្អូននៅត្រង់កន្លែងហ្នឹងមកបាទហើយចំនួនទឹកប្រាក់នេះគឺយើងអាចដកបានហើយដោយសារតែគេប្រាប់ថាចំនួនទឹកប្រាក់ដែលទាបជាងគេបំផុតហ្នឹងគឺ29សេនទើបបងប្អូនអាចដកលុយបានអញ្ចឹងខ្ញុំមាន68សេនអញ្ចឹងគឺខ្ញុំអាចដកលុយបានបាទគឺខ្ញុំអាចដកលុយបានអញ្ចឹងនៅត្រង់កន្លែងនេះគឺបងប្អូនត្រូវតែវាយបញ្ចូលនៅ email PayPal របស់បងប្អូនមកអូខេឥឡូវគឺខ្ញុំវាយបញ្ចូលនៅ email PayPal របស់ខ្ញុំរួចហើយបាទហើយបន្តមកទៀតបាទគឺបងប្អូនចុចពាក្យថា withdraw តែម្ដងបាទបងប្អូនទៅចុចពាក្យថា withdraw តែម្ដងអញ្ចឹងមកដល់ត្រង់កន្លែងនេះបាទបងប្អូនអាចត្រួតពិនិត្យសារថ្មីទៅលើ PayPal របស់បងប្អូនក្រែងលោខុសនៅត្រង់កន្លែងណាមួយអញ្ចឹងណាបាទហើយបើសិនជាត្រឹមត្រូវហើយបាទបងប្អូនចុច yes
ហើយក្នុងករណីដែលបងប្អូនមើលទៅស្រាប់តែអត់ត្រូវទេបងប្អូនចុច cancel ចោលណាចុច cancel ចោលហើយបងប្អូនទៅបំពេញ email PayPal របស់បងប្អូនសារជាថ្មីបាទអញ្ចឹងគឺខ្ញុំចុច yes បាទដោយសារតែខ្ញុំមើលឃើញថាត្រឹមត្រូវហើយបាទចុច yes តែម្ដងបាទអញ្ចឹងបន្ទាប់មកបងប្អូនចុច create មួយទៀតមកបាទចុច create ហើយទន្ទឹមនឹងហ្នឹងគឺវាបានផ្ញើសារមកឲ្យហើយបាទគឺយើងបានទៅធ្វើការដកលុយហ្នឹងក៏បានជោគជ័យហើយបាទបាទអញ្ចឹងឥឡូវយើងចុច create មកបាទអូខេហើយបន្តមកទៀតគឺបាទឥឡូវនេះគឺចំនួនទឹកប្រាក់របស់យើងគឺនៅសល់ត្រឹមតែ0 ទេហើយនេះគឺចំនួនទឹកប្រាក់ដែលយើងបានដកវាអត់ទាន់គ្រីសនៅត្រង់កន្លែងនេះឲ្យយើងទេបាទអញ្ចឹងបងប្អូនរងចាំប្រហែលជា5ទៅ10នាទីបាទរងចាំដែលក្រុមហ៊ុនគេផ្ញើសារចូលមកកាន់ email របស់យើងណាឥឡូវនេះគឺខ្ញុំបាទចូលទៅកាន់ email របស់ខ្ញុំបាទនេះគឺរូប email ណានេះ Gmail នេះបងប្អូនទៅចូលត្រង់កន្លែងហ្នឹងបាទចូល Gmail របស់យើងមកហើយតោះមកនេះឃើញបងប្អូនឃើញនេះត្រង់កន្លែងនេះណាបាទយើងចុចលើនឹងមកបាទនេះគឺគេបានផ្ញើសារចូលមកកាន់ Gmail របស់យើងហើយបាទនេះគឺជាចំនួនទឹកប្រាក់ដែលខ្ញុំបានធ្វើការដកគឺ68 សេនមិញណាបាទគឺចេញពីកម្មវិធី Play&Earn បាទចេញពីកម្មវិធី Play&Earn ហើយបងប្អូនប្រកាសជាឆ្ងល់ហើយគឺមានចេញពីថា giveaway អញ្ចឹងមានន័យថា giveaway ហើយនឹង Play&Earn នេះគឺជាហ្គេមដែលចេញពីប្រភពបាទតែមួយអញ្ចឹងណាបាទអញ្ចឹងយើងទទួលបានពីកម្មវិធីហ្នឹងភ្លាមតែម្ដងបាទគឺអត់រងចាំពេលយូរទេអូខេឥឡូវគឺបងប្អូនចូលមកកាន់កម្មវិធី Play&Earn ហ្នឹងមកបាទចូលមកសារថ្មីមកហើយកាលណាយើងដកលុយបានបងប្អូនចុចត្រង់កន្លែងរូបលុយខាងក្រោមនឹងដដែលមកបាទបន្តមកបងប្អូនចុចពាក្យថា withdraw សារថ្មីបាទបងប្អូននឹងឃើញហើយបាទនេះគឺជាចំនួនទឹកប្រាក់ដែលយើងបានដកហើយវាចេញគ្រីសហើយអញ្ចឹងកាលណាដែលវាផ្ញើលុយមកឲ្យយើងចូលក្នុង email របស់យើងហើយបាទគឺវានឹងគ្រីសឲ្យយើងនៅត្រង់កន្លែងនេះហើយបាទអូខេឥឡូវគឺខ្ញុំនឹងបង្ហាញបងប្អូនពីរបៀបក្នុងការលេងហ្គេមសិនបាទតើយើងលេងហ្គេមយ៉ាងម៉េចដើម្បីបានចំនួនកាក់អញ្ចឹងបងប្អូននេះចុចនៅត្រង់កន្លែងនេះបាទនេះបាទនៅខាងឆ្វេងនៃរូបលុយហ្នឹងបាទបងប្អូនចុចមកបាទហើយបន្តមកនេះគឺជាហ្គេមបាទនេះសិតសឹងតែជាហ្គេមបាទនេះគឺជាហ្គេមហ្នឹងអញ្ចឹងហ្គេមទាំងអស់នេះគឺបងប្អូនអាចរកចំនួនកាក់បានហើយខាងនេះគឺពាក់ព័ន្ធទៅនឹងការណែនាំមិត្តបើសិនជាបងប្អូនស្គាល់មិត្តភ័ក្តិច្រើនហើយគាត់ចង់រកលុយតាមអនឡាញបងប្អូនអាចណែនាំគាត់បានអញ្ចឹងបងប្អូនចុចនៅត្រង់កន្លែងហ្នឹងមកបាទហើយបងប្អូនអាចចុចពាក្យថា copy link ក៏បានឬក៏ share ក៏បានដែរអញ្ចឹងបងប្អូនអាច share បាទចូលទៅកាន់ social media បាទដូចជា Facebook Messenger ឬក៏ Telegram អីជាដើមបាទបងប្អូន share ទៅហើយប្រាប់គាត់ផងថាកម្មវិធី Play&Earn នេះគឺជាកម្មវិធីដែលយើងអាចរកលុយតាមរយៈអនឡាញឬក៏ទូរស័ព្ទដៃអញ្ចឹងទៅហើយបើសិនជាគាត់ចុះឈ្មោះតាមយើងគឺយើងទទួលបានចាប់ពី130កាក់ទៅកាន់500កាក់ផងដែរបាទហ្នឹងក្នុងម្នាក់ណាបាទអូខេហើយចំណែកឯការលេងហ្គេមវិញបាទនេះគឺហ្គេមមួយនេះគឺពាក់ព័ន្ធទៅនឹងការវាយពេទ្យប៉ោងបាទការវាយពេទ្យប៉ោងនេះគឺយើងវាយធ្វើម៉េចកុំឲ្យប៉ះចំក្របបែកបាទកុំឲ្យប៉ះចំក្របបែកហើយអានេះគឺបងប្អូនត្រូវតែលេងហ្គេមធ្វើម៉េចឲ្យបានប្រអប់ច្រើនជាងគេហើយមួយនេះគឺពាក់ព័ន្ធទៅនឹងការរៀបរូបបាទវាពាក់ព័ន្ធទៅនឹងការចងចាំរបស់យើងឥឡូវគឺខ្ញុំចូលចិត្តលេងហ្គេមមួយនេះអញ្ចឹងខ្ញុំចុចលើហ្គេមហ្នឹងបាទហ្គេមមួយហ្នឹងគឺពាក់ព័ន្ធទៅនឹងពេទ្យប៉ោងណាអញ្ចឹងបងប្អូនទៅចុចលើពេទ្យប៉ោងគឺពេលវេលាគឺគេឲ្យយើងត្រឹមតែ30វិនាទីទេហើយបងប្អូនត្រូវតែវាយពេទ្យប៉ោងនេះបាទឲ្យបានចំនួន30បាទឲ្យបានចំនួន30ហើយអញ្ចឹងបើសិនជាបងប្អូនវាយអត់បានចំនួន30ទេគឺបងប្អូនមិនឈ្នះទេមិនទទួលបានកាក់ឡើយបាទហើយមួយទៀតបើសិនជាបងប្អូនវាយចំពេទ្យប៉ោងណាដែលមានក្របបែកគឺបាទបងប្អូននឹងចាញ់តែម្ដងឥឡូវនេះគឺខ្ញុំបានគ្រប់ហើយបាទចំនួន30ពេទ្យប៉ោងអញ្ចឹងគឺបងប្អូនចុចអូខេមកបាទដើម្បីទទួលយកកាក់បាទហើយបើសិនជាបងប្អូនចង់បានកាក់គុណនឹង2បាទ3កាក់គុណនឹង2បងប្អូនចុច void មកតែបើសិនជាបងប្អូនមិនចង់បានទេបងប្អូនចុច cancel ចោលទៅបាទអញ្ចឹងគឺខ្ញុំសូមចុច cancel ចុះបាទខ្ញុំអត់មើលវីដេអូទេដើម្បី
បានចំនួនកាក់ទ្វេដងចឹងខ្ញុំអត់ចង់បានទេចឹងខ្ញុំចុច cancel បាទដោយសារតែខ្ញុំធ្វើវីដេអូបង្ហាញបងប្អូនបើសិនជាខ្ញុំត្រូវមើលពាណិជ្ជកម្មទៀតចឹងប្រើពេលយ៉ាងយូរចឹងណាបាទហើយតមកបើសិនជាបងប្អូនចង់លេងបន្តទៀតបងប្អូនចុច play again ហើយបើបងប្អូនអត់ចង់ទេបងប្អូនចុច back មកណាបងប្អូនចុច back មកបាទហើយចំពោះហ្គេមនេះគឺបងប្អូនអាចសិក្សាស្វែងយល់បន្ថែមទៀតទៅព្រោះថារៀងពិបាកបញ្យល់បន្តិចបាទបងប្អូនអាចលេងទៅយល់នឹងយល់ហើយនេះពាក់ព័ន្ធទៅនឹងការរៀបរូបដែរបាទការរៀបរូបនេះគឺត្រូវប្រើពេលរយៈពេល1នាទីណោះបាទអញ្ចឹងបងប្អូនអាចបាទមើលទៅគេនឹងនិយាយទៅឲ្យតែបងប្អូនសិក្សាស្វែងយល់បន្តិចទៅគឺបងប្អូននឹងយល់ពីរបៀបក្នុងការលេងហ្គេមហ្នឹងហើយបាទអញ្ចឹងនៅក្នុងវីដេអូនេះគឺខ្ញុំមានតែប៉ុណ្្នឹងទេសម្រាប់បង្ហាញបងប្អូនហើយបើសិនជាមានចម្ងល់អីផ្សេងទៀតបងប្អូនអាច comment សួរបានណាបាទអញ្ចឹងខ្ញុំសូមបញ្ចប់វីដេអូនេះត្រឹមតែប៉ុណ្្នេះចុះយើងនឹងជួបគ្នានៅវីដេអូក្រោយបន្តទៀតបាទបាយបាយ